ទេទាញអត់ថាទាញអូនេះអត់ទេអាហានឡាក់ឡាក់ថ្មីអើយ3ដុល្លារឡាក់ថ្មីខុសស្ដាយដល់ហើយកាត់យកនោះអត់មើលគីយកមកថ្មីហ្នឹងហើយតោមើលកង់នឹងធូអូធន់ណាស់ណាប្រហែលតូនណាស់នោះនេះតិចតូនណាស់តូនណាស់ញុបដឹកទៅនោះតំណងឬក៏នេះអត់ដឹកទៅនោះវិញទេតែដឹកដឹកប្រខេតម្ដងឬក៏ណាណាដឹកទុកនេះតែនឹងអូតែបានអាក្រាស៊ីវអើយផងអូព្រោះយកច្រៅឯនោះអត់ហើយយកជីកទេយកច្រៅអាចេញអត់ទូចេញព្រះជើងព្រះជើងអូខេមិនស្មានទេអត់ព្រឹងផងមិនស្មានទេធ្វើត្រូវចំណុចទេណាត្រូវចំណុចទៅស្រួលបាត់ធ្វើតាំងមកយូរស្រួលបាត់ព្រឹងបាយសត្វតែពឹសទៅកាអូតោមរូមអោអោបាក់ទៀនពីកំរឹមួយហើយអូអូបានពេលឡានមីយោឡានពេលមាន
វាទៅផ្ទះទៅយំតែនេះហើយវាអត់ទេគេរូបក្រុមត្បងនេះនេះក្រុមពូនជាងយើងទៅដាក់ប៉ោលនេះដាក់ប៉ោលនេះអត់ឈប់ប៊ីខ្ញុំមកធ្លាក់ភ្លុងស្ដាប់ទេអាដីដីនេះមកដីផុតផងបើក្បាលមកទ្រុងណាតែគេថាទ្រុងមានដាច់ត្រីអើយអូអូទៅដល់ហើយញោមមកទៅណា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 មកនេះបងវិលកន្លែងឡអចាប់កង់នេះផ្លោទីអូកន្លែងនេះអូអូចាប់កង់ទៅឡើយគួរឡើយទៅគយន់គយន់មិនទាញមនុស្សទាញវិញហ៎ចង់នេះបានចង់ធ្លាក់បាត់ខ្ញុំបងទៅតរទៅទៅទៅវាជិះលឺក្រោមសិនដល់នេះដល់នេះចែកដល់នេះចែកទៅទៅទៅអូយទៅក្រោយអូយទៅបងជិះទៅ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 កំតុបណាទៅទៅមកក្រោយហ្នឹងនោះធ្លាក់បាត់ធ្លាក់បាត់អូយមកសិនមកសិនអូមកទៅមកទៅមកអើហៅរុញទៅអូសំឡេងចាំដៃរឹងចិត្តហើយចិត្តហើយពីហើយដាក់ពីហើយអ្ហាទឹកហើយទឹកមកយកមកនេះទីអរ៉ាចូលហើយគ្រប់នេះទេអោអេវិញគ្រប់នេះមិនដែរនេះមួយទីទាំងនេះហើយអូយមើលហើយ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 បែចុងនេះបែទៅយ៉ាងនោះដែរមករូយ៉ាបែចុងនេះខ្ញុំដាក់ថាធ្វើវែងត្រង់អត់ទេអត់ទេបែចុងនេះបានទៀតទៀតខ្ញុំទៀតចង់ចង់វេទទៀតខ្ញុំអូទៀតណៃលូទៀតសុំទៅប៉ប៉ប៉អាជើងរៀបនេះ
បងអើយមកជឿនហ្នឹងជឿនមកមុខវិញបងតាទៀតមកមុខអូអាចាំតកប់អាអាទោះហេតុទៅអូមកត្រកកងហ្នឹងបាទជ្រូវ22ម៉ែត្រមកធប់ចាក់នេះបងលេប្រកយន់ហើយទៅវិញចាយ៉ាណាយ៉ាណាទៅដល់លេគុណាគុឈើយោធ្លាក់យកធ្លាក់ទៅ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 អូស្អាតអូនេះដើមឈិតបែបនេះហ្នឹងចុះផ្ដាតត្រូវត្រួតយំហួតបែចុះខ្ញុំទួយអុយអូប៉ាប៉ាខ្មាជប់